សហរដ្ឋអាមេរិកនិងតៃវ៉ាន់បញ្ចប់កិច្ចប្រជុំពាណិជ្ជកម្មប្រកបដោយផលិតភាពការិយាល័យតំណាងពាណិជ្ជកម្មអាមេរិកបាននិយាយថាតៃវ៉ាន់និងសហរដ្ឋអាមេរិកបានបញ្ចប់កិច្ចចរចាពាណិជ្ជកម្មប្រកបដោយផលិតភាពរយៈពេល2ថ្ងៃនៅទីក្រុងញូវយ៉កកាលពីថ្ងៃពុធទី9នាខែវិច្ឆិកានេះ USTO បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាក្នុងកំឡុងពេលនៃកិច្ចប្រជុំភាគីទាំងពីរបានផ្លាស់ប្តូរនៅទស្សនៈលើគោលគំនិតសំខាន់ៗដែលត្រូវដោះស្រាយនៅក្នុងតំបន់ពាណិជ្ជកម្មមួយចំនួនដែលបានកំណត់នៅក្នុងអាណត្តិចរចាសម្រាប់កំណត់ប្រយុទ្ធដំថ្មីលើពីនេះ USTO បានអះអាងថាគណៈប្រតិភូសហរដ្ឋអាមេរិករួមមានតំណាងមកពី USTO ក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិនាយកដ្ឋានពាណិជ្ជកម្មនាយកដ្ឋានរដ្ឋនាគាររដ្ឋបាលពាណិជ្ជកម្មខ្នាតនិងរដ្ឋបាលចំណីអាហារនិងឱសថជាស្ដែងកិច្ចប្រជុំនេះគឺជាផ្នែកមួយនៃគំនិតផ្ដួចផ្ដើមសហរដ្ឋអាមេរិកតៃវ៉ាន់ស្ដីពីពាណិជ្ជកម្មសតវត្សទី21ហើយវារួមបញ្ចូលទាំងការចរចាលើវិស័យពាណិជ្ជកម្មចំនួន11រួមទាំងការសម្របសម្រួលពាណិជ្ជកម្មការអនុវត្តបទបញ្ញត្តិល្អការប្រឆាំងអំពើពុករលួយកសិកម្មពាណិជ្ជកម្មឌីជីថលពលកម្មនិងបរិស្ថានយ៉ាងណាមិញប្រទេសចិនបានដឹងថាខ្លួនប្រឆាំងនឹងកិច្ចចរចាពាណិជ្ជកម្មថ្មីនេះយ៉ាងម៉ឺងម៉ាត់ហើយនៅតែចាត់ទុកតៃវ៉ាន់ជាទឹកដីរបស់ខ្លួនជុំវិញរឿងរ៉ាវនេះទីក្រុងវ៉ាស៊ីនតោននិងតៃប៉េបានបង្ហាញនៅក្របខ័ណ្ឌក្នុងខែមិថុនាប៉ុន្មានថ្ងៃបន្ទាប់ពីរដ្ឋបាលលោកបៃដិនបានដកតៃវ៉ាន់ចេញពីផែនការសេដ្ឋកិច្ចផ្ដោតលើអាស៊ីរបស់ខ្លួនដែលរៀបចំឡើងដើម្បីទប់ទល់នឹងកំណើនឥទ្ធិពលរបស់ចិនប៉ុន្តែភាគីទាំងពីរបានយល់ព្រមរៀបចំកិច្ចប្រជុំបន្ថែមនាពេលអនាគតដ៏ខ្លីខាងមុខនេះគូបញ្ជាក់ថាបើទោះបីជាមានការខ្វះខាតទំនាក់ទំនងការទូតផ្លូវការក៏ដោយក៏សហរដ្ឋអាមេរិកមានបំណងជំរុញការគាំទ្រសម្រាប់តៃវ៉ាន់ជាពិសេសនៅពេលដែលប្រទេសនេះប្រឈមមុខនឹងសម្ពាធនយោបាយពីប្រទេសចិនក្នុងការទាមទារអធិបតេយ្យភាពរបស់ខ្លួន